ាំវាធ្វើនៅបញ្ហាកាំងរត់ហើយឥឡូវនេះគឺខ្ញុំបានកំពុងតែនៅលើទូកដដែលខ្ញុំត្រូវជិះឆ្លងចង់ដឹងថាទឹកជំនន់នៅជំនន់លិចហ្នឹងដល់កម្រិតណាហើយជាពលរដ្ឋដែលរស់នៅខាងគុំអាការធំក៏ដូចជាខាងគុំតលេបាត់លើក៏ដូចតែតូចទឹកបានលិចហើយកន្លែងហ្នឹងមិនអាចធ្វើដំណើរដោយម៉ូតូបានទេរថយន្តអញ្ចឹងអ្នកភូមិនៅទីនេះយើងមើលឃើញយ៉ាប់ហើយកំពុងតែជិះទូកដឆ្លងទៅច្រើនមែនទែនដើម្បីទៅរកកន្លែងតាផ្ទះដែលគាត់រស់នៅអញ្ចឹងដឹកទាំងមនុស្សទាំងម៉ូតូហើយចំពោះតម្លៃម៉ូតូបានបញ្ជាក់ពីអ្នករថទូកដនៅកន្លែងនេះគឺគេគិតទៅលើម៉ូតូមួយគឺមួយគ្រឿងតម្លៃ7000រៀលម៉ូតូមួយមនុស្សម្នាក់អញ្ចឹងមានន័យថាតម្លៃមនុស្សទៅម្នាក់3000គេគិតទៅលើចំណាយផ្លូវដែលចិត្តវាក៏ឆ្ងាយហើយបើសិនជាម្ចាស់ទូកដខ្លះអាចតខ្លាញ់នៅសល់បានតែ5000ម៉ូតូអីទាំងម៉ូតូទាំងមនុស្សម្នាក់ហ្នឹងហើយដល់ពេលនេះគឺខ្ញុំនៅកណ្ដាលបឹងនៅខាងក្រោយចាស់អ្នកភូមិក្រោយអ្នកភូមិចាស់អ្នកភូមិបងប្អូនខ្មែរឥស្លាមដែលនៅប្រែកតូចហ្នឹងគេជិះតែកាត់តាមផ្លូវត្រូវដោយសារផ្លូវក្រោយដោយសារតែផ្លូវមុខនេះគឺជាផ្លូវបេតុងដែលលិចគឺមិនមែនអាចធ្វើដំណើរទៅទូកបានទេគឺអញ្ចឹងក៏តែជិះទៅតាមខាងក្រោយនៃបឹងមួយនៅខាងក្រោយបរិយហ្នឹងនៅក្រោយចាស់អ្នកភូមិហ្នឹងហើយកន្លែងនេះគឺជាកន្លែងដែលជាតំបន់ព្រៃទឹកទឹកផងតែតែគុំណៃលេខជាជ្រៅដែរអញ្ចឹងអ្នកភូមិនៅទីនេះបើសិនជាពួកគាត់នៅពេលទឹកឡើងទឹកលិចអីចឹងទៅគាត់ត្រូវតែធ្វើដំណើរតាមផ្លូវនេះជាចាំបាច់ត្រូវតែឆ្លងទូកហើយមានក្លោចច្រើនទីទៅទូកដែលនៅខាងមុខយើងនោះគឺមាន3ទូករួមទៅក្នុងដែរនៅភូមិកោះកុលកោះកុលដូចជានៅខាងទឹកដីកោះទិនទីនេះខ្ញុំនៅខាងត្បូងឃុំចរោដូចជាខ្ញុំអត់តបានតែកោះកុលហើយមកដល់ថ្ងៃនេះហើយមានទូកខ្លះទៅក៏ឆ្លងទៅដល់ direct ទៅដល់បឹងព្រួរតែម្ដងហើយទូកដែលយើងខ្ញុំកំពុងតែជិះហ្នឹងហើយ3ទូកតែនៅមុខហ្នឹងគឺគេឆ្លងទៅតាទៅត្រឹមខាងនេះអញ្ចឹងបងប្អូនដែលជិះដំណើរឆ្លងកាត់ទីហ្នឹងគឺបានដឹងហើយហើយនេះគឺទិដ្ឋភាពនៅខាងឃុំចរោទី1ហើយខ្ញុំជិះមកតាមក្រោយឃុំទេខ្ញុំជិះកាត់តាមក្រោយឃុំនៃបឹងហ្នឹងហើយកន្លែងផ្ទះដែលមើលទៅឃើញលំនឹងហ្នឹងគឺជាផ្លូវបេតុងដែលស្ថិតនៅក្នុងអាការធំហ្នឹងគឺទៅលិចដែរហើយបានជិះទូកទាំងអស់គ្នាបើសិនជាមិនជិះទេគឺមិនអាចធ្វើដំណើរបានដោយម៉ូតូឬក៏រថយន្តទៀតទេដោយសារតែកំពូលទឹកកន្លែងនេះគឺលិចខ្លាំងលិចជ្រៅខុសពីកន្លែងផ្សេងផ្សេងដែលថាតាវាលិចមុនគេអើយនោះគឺជាមានតែទូកដតមានទាំងទៅមានទាំងមកពេញទីបឹងតែម្ដងដោយសារតែជាបរិវត្តគាត់ទៅធ្វើដំណើរទៅមកបន្តជីវិតក៏មានប្រព័ន្ធដូចជាឡើងផ្សារដើម្បីទិញម្ហូបទិញទាំងទៅមកគាត់ដើម្បីចាប់ប្រយោជន៍ហើយអ្នកទៅក៏ទៅអ្នកមកក៏មកអញ្ចឹងមានមានថាកន្លែងនេះគឺជាភូមិច្រើននៅរស់នៅហើយនេះគឺយើងមកដល់កន្លែងចំណុចដែរវត្តអាការធំហើយដែលមានបន្ទោភ្លើងហ្នឹងគឺជាចំណុចបរិការធំហើយដូចជាជ្រៅដែរបងប្អូនយើងមើលទៅប្រហែលថ្ងៃមុនដូចជានៅតាបាននៅក្នុងជង្គង់នេះទេប៉ុន្តែឥឡូវនេះកន្លែងផ្លូវបេតុងវត្តអាការធំនេះគឺបានលិចដល់បន្ទោភ្លើងលិចជ្រៅមែនតើវាបាត់មើលផ្លូវលែងឃើញហើយអូវាសឹកតែខ្លោចទៀតនេះបងប្អូនបើសិនជាយើងនៅមើលនៅពេលទឹកឡើងទឹកលិចហ្នឹងមានន័យថាយើងមើលអត់ដឹងថាវាជាផ្លូវបេតុងដែលយើងឆ្លងទៅខាង
កំពុងធាឆ្លងតាមក្រូចឆ្មាអីទេទៅតាមពមក៏ស្មានគិតណាយើងណាតែថាតែវាទឹកលិចក្លោកមកពេញហ្នឹងអូបងប្អូនមកដល់កន្លែងនេះគឺទឹកលិចខ្លាំងនៅក្រុមផ្ទះបោះពូគាត់គឺជ្រៅមែនតើនេះគឺជាផ្លូវហើយយើងមើលទៅក្លោកហ្នឹងគឺផ្លូវហើយហើយនេះបោះផ្ទះអ្នកភូមិហ្នឹងគឺឡើងតិចដល់ក្រុមផ្ទះតែម្ដងអូលិចជ្រៅកន្លែងនេះហើយបងប្អូនមើលថានេះគឺជាផ្លូវបេតុងដែលយើងនៅពេលទឹកស្រកយើងតែងតែធ្វើដំណើរឆ្លងកាត់ទីនេះហើយនេះគឺជាផ្ទះអ្នកភូមិដែលលិចនៅខាងក្រុមផ្ទះមែនទេគឺមានកន្ទន់មានអីហើយគាត់នៅក្រុមផ្ទះលិចខ្លាំងអ្នកផ្ទះនៅបើសិនជាផ្ទះទៀតនឹងលិចជ្រៅមែនទេនឹងលិចបាត់ទៅហើយហើយផ្ទះគាត់ខ្ពស់អញ្ចឹងគាត់នៅអាចនៅលើផ្ទះបានប៉ុន្តែក្រុមផ្ទះគាត់លិចហើយទូកំពុងតែធ្វើដំណើរនេះគឺនៅលើផ្លូវបេតុងដែលយើងធ្វើដំណើរស្ទើរជារៀងរាល់ថ្ងៃកាត់ទៅខាងឃុំចរុលទី1ក៏ដូចជាខាងកំពុងវិះហើយទៅខាងក្រូចឆ្មាក៏បានត្រូវកាត់ទីនេះដើម្បីទៅនេះហើយអ្នកភូមិផ្ទះអ្នកភូមិទៅលិចក្រុមត្រូវដែរហើយដំណាំរបស់គាត់ក៏ដូចជាប្រមូលផលហើយហើយយើងមើលទស្សនវិជ្ជាដែលទឹកលិចនេះហើយនៅកសោផ្ទះនិងក្រុមផ្ទះរបស់គាត់នោះគឺលិចខ្លាំងមែនតើលិចជ្រៅមានន័យថាលិចជ្រៅបើសិនជាផ្ទះទូទូគឺនឹងលិចបាត់តែម្ដងលឹបបាត់តែម្ដងតែនេះដោយសារផ្ទះគាត់ពុះពួរអញ្ចឹងប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេភាគច្រើនគឺគាត់ធ្វើផ្ទះឲ្យខ្ពស់ផុតពីទឹកមានន័យថាអ្នកឃើញផ្ទះគាត់ពុះពួរមិនមែនគាត់ចង់ធ្វើពួរទេប៉ុន្តែតំបន់នេះគឺជាតំបន់ទឹកលិចអញ្ចឹងគាត់តែងតែធ្វើផ្ទះឲ្យផុតពីទឹកដើម្បីជៀសវាងបកានៃគ្រោះទឹកជំនន់ហើយគាត់មិនជំនឿទៅណាដោយសារគាត់នៅលើផ្ទះទៅទូកដើម្បីឆ្លងហើយយើងគិតថាវារយៈខ្លីប៉ុន្តែអូវាលិចខ្លីប៉ុន្តែជ្រៅបងប្អូនលិចជ្រៅមិនរយៈទេហើយនេះគឺជាទីតាំងខោចាតញ្ញាអេខោចាតញ្ញាមកផ្ទះទូកយកដាក់មួយតាមផ្ទះតែម្ដងមានន័យថាផ្ទះអ្នកពីណាដែលគាត់រស់នៅហ្នឹងគឺគេដាក់នៅហ្នឹងលោកបងប្អូនសម្រាប់ផ្ទះដែលទៀមទៀតគឺលិចដល់ចិត្តដបលមានន័យថាដល់ចិត្តដបលហើយនេះយើងចូលតាមខាងក្រោយវិញសម្រាប់អ្នកភូមិគាត់មានផ្ទះនៅទីនេះគឺគាត់ដល់ផ្ទះម្ដងទៅឲ្យដល់ក្រុមផ្ទះតែម្ដងឡើងទៅដល់លឿនផ្ទះហ្មងមើលកាប៉ែងចង់មកតោនោះតើអូបើមិនចាក់លិចរហូតដាក់ស្ញាក់ឃើញណាអីឥឡូវគាត់ដល់ផ្ទះគាត់ចាប់តាមលោតទឹកហើយដល់ផ្ទះទៅចាប់ពីជាប់ហើយនេះគឺដល់ផ្ទះបោះអ្នកមីងអ្នកដែលគាត់រស់នៅភូមិនេះហើយអញ្ចឹងអាស័យបុកគឺដល់ផ្ទះគឺជូនដល់តាផ្ទះតែម្ដងអូកាត់ព្រៃអាស័យទៀតនេះគឺជាទស្សនវិជ្ជានៅខាងភូមិអាការភូមិដែលទឹកដីជ្រោទី1ដែលយើងមកជាមួយទូដគេចង់ដឹងពីស្ថានភាពប្រជាពលរដ្ឋដែលរស់នៅកន្លែងហ្នឹងគឺទឹកលិចដល់ផ្ទះតែម្ដងអញ្ចឹងទូក៏ជូនដល់ផ្ទះដែរហ្មងមានន័យថាជូនដល់ចតាផ្ទះនេះគឺជាទស្សនវិជ្ជានៅភូមិអាការធំដែលផ្លូវកាត់ម្ដុំវត្តអាការធំហ្នឹងឯងគឺមកដល់កម្មវិធីផ្ទះហើយគាត់ចុះជាមួយវ៉ាន់ដែលគាត់មកពីផ្សារទិញមកគឺត្រឡប់ទៅផ្ទះដើម្បីធ្វើម្ហូបដាក់ចំហាន់លោកក៏ដូចជាហើយទូកក៏បានចេញដំណើរបន្តទៀតដើម្បីទៅរកផ្ទះផ្សេងទៀតតែពួកគាត់នេះថៃបងប្អូនថៃទលេនេះថៃទលេអ្នកភូមិគឺរកទលេមានការទឹកឡើងគាត់មិនខ្វះស្បៀងអាហារដោយសារត្រីមានត្រីតែកអត់ដែរបងប្អូន
អត់កោណែត្រីមិនពិបាកអត់ទេបើថាជាទឹកឡើងទឹកលិចអញ្ចឹងយើងត្រូវអាយ៉ាក្រោយវិញពោះកាត់ផ្ទៃស្អីមែនស្អីលិចលិចដល់ណាបងអង្គមើលគោកកន្លែងគោកទៅណាអូដល់ហើយណាអឺដូចជាពូផ្ទះអ្នកភូមិដែលនៅអមសងខាងផ្លូវបេតុងនៅខាងគុំអាធំហ្នឹងគឺបានលិចទៅប្រើទូកទាំងអស់គ្នាតែកដាផ្ទះហ្នឹងកដាផ្ទះអញ្ចឹងបានអ្នកភូមិដែលរស់នៅតាមដងទន្លេគឺច្រើនគឺគាត់ធ្វើផ្ទះគូផុតពីទឹកដើម្បីជៀសវាងនៃគ្រោះទឹកចំនួនអឺជន់ឡើងលិចផ្ទះរបស់ពួកគាត់ធ្វើឲ្យពួកគាត់មានការលំបាកអញ្ចឹងទោះបីជាទឹកលិចគាត់ធ្វើដំណើរដោយម៉ូតូមិនបានប៉ុន្តែគាត់មានទូកដើម្បីត្រៀមលក្ខណៈហើយទឹកដែលលិចភ្លុងហ្នឹងដូចជាខានលិចយូរហើយប្រហែលឆ្នាំហើយដែលមិនដែលលិចហើយទៅតែឆ្នាំនេះទេគឺចាប់ផ្ដើមលិចជាកំហុកហើយធ្វើឲ្យជីវរដ្ឋបានធ្វើដំណើរដោយទូកវិញហើយនេះគឺជាទឹកធៀបសម្រាប់ប្រជាពលរដ្ឋដែលរស់នៅតំបន់នេះគឺគាត់ទូកឆ្លងជីទូកដើម្បីឆ្លងទៅកន្លែងដែលនៅផ្សារនៅអីចឹងទៅដើម្បីធ្វើដំណើរឆ្លងកាត់ហើយយើងឃើញទឹកធៀបនៅទីនេះសម្រាប់ពួកគាត់ដែលទៅចេញពីផ្ទះមកដើម្បីឆ្លងទៅកន្លែងខាងកំពង់ចាមដើម្បីទៅផ្សារឬទៅទីមហូបនៅវត្តអីចឹងបានមានទូកនេះអាចទៅនិយាយទៅអញ្ចឹងគាត់ទៅមានការបាក់ប្រសាទតែតំបន់នេះគឺទឹកលិចលិចជ្រៅមែនទែនសម្រាប់បងប្អូនជាប្រវត្តិដែលរស់នៅតំបន់នេះប្រហែលជាបានដឹងហើយស្គាល់ហើយអញ្ចឹងក៏ធ្លាប់ឆ្លងកាត់ដែរហើយនឹងទឹកឡើងហ្នឹងឡើងទៀតហើយទឹកឡើងទៀតហ្នឹងឡើងទៀតឡើងប្រហែលទឹកជំនន់ថ្ងៃនេះនៅតែបន្តហក់ឡើងដដែលប្រហែលជា3ធ្នាប់ដៃអញ្ចឹងបងប្អូនប្រជាពលរដ្ឋនៅតែមានការប្រុងប្រយ័ត្នបើទោះបីនៅខាងលើស្រកបន្តិចខ្លះក៏ដោយប៉ុន្តែល្មមមកដល់ខាងក្រោមយើងនេះមានន័យថា2 3ថ្ងៃអញ្ចឹងយើងនៅតែបន្តហក់ឡើងដដែលចំពោះបញ្ហាទឹកក៏នៅតែបន្តឡើងដែរបងប្អូនសម្រាប់ដែរបងប្អូនមកជួយនោះពេលខ្លះទៅខ្ញុំអត់បានឆ្លើយបណ្ដាខ្ញុំអាចនិយាយរៀបរាប់ទាំងមូលនៅខាងក្នុងវីដេអូនឹងតែម្ដងតែសារផ្លូវខ្លះយើងមិនអាចជិះតាមផ្លូវកាត់ទាំងអ្នកភូមិបានអញ្ចឹងយើងត្រូវជិះតាមខាងព្រៃក្រោយរបស់ទាំងអ្នកភូមិដែលថាតែមិនមានអីជាបញ្ហាមានផ្ទះមានរបស់របរច្រើនមានដើមឈើច្រើនវាសម្រាប់ធ្វើក្នុងការធ្វើដំណើរទៅមកដោយសារទុកដោយទុកអញ្ចឹងទាំងអ្នកភូមិយើងមើលទៅខាងឃើញថានោះហើយឥឡូវនេះខ្ញុំកំពុងតែបន្តដំណើរទៅដល់ទឹកដីខាងឃុំចរោតទៅដល់ខាងចរោហ្មងជិតផ្លាឃុំគឺកន្លែងហ្នឹងទឹកអត់តលិចទេអាចធ្វើដំណើរដោយម៉ូតូបានប៉ុន្តែអ្វីដែលខ្ញុំអាចបង្ហាញនេះគឺទឹកកន្លែងនៅតំបន់នេះគឺខ្ញុំកំពុងតែបង្ហាញនេះគឺនៅលើទូកតដែលស្ថិតនៅខាងគុំតលេមាត់លើក៏ដូចជាប្រែកតូចក៏ដូចជាអាការធំបន្តមករហូតគឺបានលិចហើយលិចដល់ពាក់កណ្ដាលកម្មសសរផ្ទះរបស់បងប្អូនជាប្រវត្តិហើយចំពោះអ្នកដែលមានផ្ទះទៀតគឺត្រូវបានលិចហើយទៅរកកន្លែងទីទួលសុវត្ថិភាពអ្នកខ្លះទៅផ្ទះគូទៅក៏អត់ប្រមាណលិចដែរមានន័យថាគាត់នៅលើផ្ទះតែគាត់ត្រូវតែមានទូកសម្រាប់ធ្វើដំណើរឆ្លងជំនួសដោយម៉ូតូឬក៏រថយន្តហើយបើសិនជាទឹកលិចខ្លាំង
ចំពោះអ្នកដែលមានឡានម៉ូតូក៏ដូចជាមានឡានមានម៉ូតូអាចដឹកទៅទូបានប៉ុន្តែចំពោះរថយន្តត្រូវតែរកកន្លែងដែលទីទួលខ្ពស់ដែលមានសុវត្ថិភាពនេះគឺជាមកដល់កន្លែងដែរទូកតដែលឆ្លងទៅមកសម្រាប់អ្នកភូមិនេះជាទៅទៅគាត់ទៅមកទៅនឹងហើយអ៊ំអ៊ំដល់ហ្នឹងគេហៅអីគេឡៃហ្នឹងហ្នឹងការធំដែរអមកដល់ឡៃហ្នឹងគឺនៅតែភូមិការធំដែរទេទឹកដីឃុំជ្រោក្រោណាជ្រោណាបាទបាទនេះគឺជាកន្លែងគោកផ្លូវគោកដែលយើងដល់ផ្លូវគោកដែលអាចធ្វើដំណើរបានតមុខទីក៏អត់លេចទេណាតែដល់ក្រុងឆ្មាហ្មងកន្លែងវត្តជ្រោអូកន្លែងវត្តជ្រោលេចមកតង់ទីទៀតអោះបងប្អូនដែលរស់នៅទីនេះប្រហែលជាបានដឹងប៉ុន្តែអ្នកដែលនៅឆ្ងាយមានសកម្មភាពទីនេះបន្តមកមានន័យថាកន្លែងនេះគឺឆ្លងដកពីខាងក្រោយបុរីមួយដែលនៅខាងក្បាលស្ពានយើងហ្នឹងឆ្លងមកដល់កន្លែងនេះគឺនៅភូមិការធំតែទេតែអាចជិះធ្វើដំណើរទៅមកបានប៉ុន្តែលិចនៅខាងវត្តមួយដែលនៅជិតខាងឃុំជ្រោវត្តជ្រោគឺត្រូវបានទឹកលិចមកកណ្ដាលដែរមិនអាចធ្វើដំណើរកាត់ទៅមកទេអញ្ចឹងអ្នកភូមិនៅទីនេះគាត់បានគាត់បាននិយាយយើងគាត់បានជិះទូកចម្លងដោយ